ស្តីនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការបង្ហាញអំពីរបៀបទម្លាក់ version របស់កាមេរ៉ា CoE មូលហេតុដែលយើងត្រូវការទម្លាក់ version របស់កាមេរ៉ា CoE នោះគឺដោយសារថាចំពោះប្រភេទកាមេរ៉ាដែលគេផលិតហៅថា Edison សម្រាប់ប្រើនៅក្នុងប្រទេសចិនហ្នឹងបើយើងចង់យកមកប្រើប្រាស់នៅខាងក្រៅគឺជាទូទៅអាចប្រើប្រាស់បានស្រួលទេបើយើងច្រឡំ update ច្រឡំអីទៅកាមេរ៉ានឹងលែងដែរអញ្ចឹងវីដេអូនេះចង់ដោះស្រាយបញ្ហាត្រង់ថានៅពេលដែលយើងយកផលិតផល COE កាមេរ៉ាដែលសម្រាប់ប្រើនៅក្នុងប្រទេសចិនហ្នឹងតែយើងយកមកប្រើនៅប្រទេសក្រៅជានៅប្រទេសខ្មែរយើងចង់ឲ្យនៅពេលយើងច្រឡំ update ពេលនោះកាមេរ៉ាលែងដែរអញ្ចឹងដើម្បីឲ្យកាមេរ៉ានឹងដើរឡើងវិញយើងត្រូវធ្វើការទម្លាក់ version ហ្នឹងហើយដើម្បីទម្លាក់ version ចាប់តាមដំបូងយើងត្រូវការមាន memory card មួយយើងយកមកយើងយកវាមក format ជា FAT32 អញ្ចឹងយើងត្រូវធ្វើការ format memory card ទាំងមួយយើងត្រូវចាំបាច់បំផុតគឺត្រូវ select យកជា FAT32 ឬយើងអាច restore វាទៅវានៅទៅ FAT32 អញ្ចឹងហើយយើងធ្វើការ format ចំពោះទំហំយើងអត់ប្រកាន់ទេព្រោះថាត្រឹមតែ flash 2 GB ក្បៃអីក៏អាចគ្រប់គ្រាន់សម្រាប់ការដំណើរការរបស់យើងដែរអញ្ចឹងបន្ទាប់ពីយើង format វាបានហើយយើងត្រូវការ firmware របស់ camera COE ហើយយើងអាចទៅ download បានពី website ផ្សេងៗហើយយើងនឹងមាន link នៅខាងក្នុងដើម្បីទៅរកកន្លែង download firmware ហ្នឹងអញ្ចឹងនៅក្នុងនេះខ្ញុំបាន download រួចហើយហើយ firmware ដែលខ្ញុំប្រើនេះគឺ version 1.81K 2015ខែ8ថ្ងៃ31អញ្ចឹងយើងត្រូវ copy firmware នឹងឯង copy វាយកទៅដាក់នៅក្នុង memory card ដែលយើងបាន format ហើយមិនយើងយក copy មកចូលមកបន្ទាប់ពីយើងបាន format ហើយយើងបាន copy firmware មកដាក់ក្នុង memory card នឹងរួចហើយទើបយើងដក memory card នឹងយកវាទៅដាក់ចូលទៅក្នុង camera CoE នោះបានណាអានឹងមកឯងអូខេបន្ទាប់ពីយើងបាន format ហើយយើងបាន copy firmware របស់ camera COE ហ្នឹងមកដាក់ចូលក្នុង memory card របស់យើងហើយយើងយក camera ដែលមានបញ្ហាហ្នឹងហើយ camera ដែលយើងមានបញ្ហាដែលប្រើអត់កើតពីមុនហ្នឹងយើងយកវាមកយើងដោតភ្លើងចូលហើយយើងត្រូវចុច button reset វាទុករយៈពេលប្រហែលជា5ទៅ8វិនាទីយើងចុចចោលចាំវាឲ្យយូរបន្តិចហើយចាំឲ្យដល់វា reset ដល់ពេលដែលវា reset បានហើយសឹមយើងដកភ្លើងវាវិញយើងដកភ្លើងហើយយើងដាក់ memory card ដែលយើងបាន copy firmware ថ្មីដាក់ចូលហ្នឹងយើងយក memory card ហ្នឹងមកដោតចូលក្នុងកាមេរ៉ារួចសឹមយើងដកភ្លើងចូលវិញហើយយើងរង់ចាំឲ្យវា reboot ម្ដងទៀតពេលហ្នឹងវានឹង boot ចូលយក firmware ថ្មីដែលនៅក្នុង memory card ហ្នឹងហើយអូខេឥឡូវកាមេរ៉ារបស់យើងបានដោនក្រេតបានសម្រេចហើយព្រោះឥឡូវយើងឃើញភ្លើងពណ៌លឿងនេះកំពុងតែលោតស្លាស់ហ្នឹងមានន័យថាវាបានរីប៊ូតចប់ហើយវាបានដោនក្រេត version ហ្នឹងរួចហើយអញ្ចឹងយើងសាកល្បងភ្ជាប់វាដោយប្រើកម្មវិធី Mi Home នៅលើទូរស័ព្ទដៃរបស់យើងយើងចូលមកកម្មវិធី Mi Home ហាក់យើង add device ថ្មីមកយើងយក manual add ហើយយើងយក e camera webcam smart webcam ហើយ nightតោះមកទូរស័ព្ទដៃយើង search រក router Xiaomi ពេលរកឃើញហើយវាខ្លាំងតទៀតត្រង់កន្លែងនេះគេឲ្យយើង reset ម្ដងទៀតអញ្ចឹងយើង reset កាមេរ៉ាម្ដងទៀតយើងគ្រាន់តែចុចលើប៊ូតុង reset ហ្នឹងទៅចុចយើងចុចឲ្យភ្លើងពណ៌លឿងនេះឈប់ load ឲ្យវានៅស្ងៀមហើយយើងចាំមក flash ទៀតចាំឲ្យវា load ឡើងវិញចាំដល់ពេលភ្លើងនឹងលោតមកវិញសឹមយើងចុចអូខេបន្តទៅជំហានខាងមុខទៀតអញ្ចឹង Xiaomi 智能攝像機正在啟動請稍後
គេនៅពេលយើងឃើញភ្លើងពណ៌លឿងនឹងចាប់តាមលោតហើយយើងចុចអូខេហើយយើងនៅត្រូវ scan QR code នេះ scan QR code នេះដាក់ឲ្យកាមេរ៉ាអញ្ចឹងយើងដាក់ scan ដាក់ចំពីមុខច្រឡោះប្រហែលជាមួយទឹកអីចឹងទៅហើយយើងចាំមើលដល់ឃើញភ្លើងវាលោតពណ៌ខៀវវិញពេលណាលោតភ្លើងពណ៌ខៀវអានឹងវា scan បានសម្រេចហើយហើយយើងចុចបន្តទៅមុខទៀតហើយវានឹងកណិចវិទូរស័ព្ទដៃនិងកាមេរ៉ា COE របស់យើងwifi 连接成功。那您刚才办什么来着？绑定成功，您可以开始使用了。应该删了吧？把门。您可以 OK。这个camera 用哪个头拿回来？把关键部卡打哪点什么？Bye.